ខ្ញុំបាទសូមគោរពជម្រាបសួរនិងសូមស្វាគមន៍មកកាន់ថ្នាក់សិក្សាភាសាអង់គ្លេស SRP បាទថ្ងៃនេះខ្ញុំនឹងលើកយកអំពីការបញ្ចេញនូវសូរសំឡេងរបស់អក្សរ E មកសិក្សាបន្តទៀតអូខេអញ្ចឹងអក្សរ E ថ្ងៃនេះគឺសំដៅទៅលើពាក្យទាំងឡាយណាដែលប្រកបជាមួយនឹងអក្សរ E ក៏ប៉ុន្តែនៅក្នុងចំណោមពាក្យទាំងអស់នោះគឺមាន sound Okay. Together. អូខេសូមតាមដានទាំងអស់គ្នាជាមួយនឹងខ្ញុំបាទពាក្យទី1គឺយើង pronounce happen often អូខេ policeman អូខេអញ្ចឹងគ្រប់ពាក្យទាំងអស់ដែលមានអក្សរ E នៅត្រង់នេះសូរអានរបស់វាគឺជាសូរអូខេ happen often and policeman អូខេ policeman អូខេអញ្ចឹងអក្សរ E គឺមាន sound ជាច្រើនបាទដូចបងប្អូនទាំងអស់គ្នាបានសិក្សារួចមកហើយអូខេដូចយើងបានដឹងទាំងអស់គ្នាហើយថាអក្សរ E គឺមានសូរជាច្រើនបាទអញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអ្នកសិក្សាភាសាអង់គ្លេសទាក់ទងជាមួយនឹងអក្សរ E ដែលមាន sound អូខេអញ្ចឹងសូមអានជាមួយនឹងខ្ញុំសារជាថ្មីម្ដងទៀតបាទ happen often and policeman អូខេអញ្ចឹងបន្តទៀតយើងចូលទៅដល់អក្សរ E ដែលមាន sound ប៉ុន្តែលក្ខណៈពិសេសរបស់វាគឺចង់សំដៅទៅលើពាក្យទាំងឡាយណាដែលបញ្ចប់ទៅដោយ ENT អូខេអញ្ចឹងនៅពេលដែលចុងបញ្ចប់របស់វាជា ENT សូរអានរបស់អក្សរ E គឺមាន sound អូខេអញ្ចឹងតើ sound របស់វាយ៉ាងដូចម្ដេចតោះមកអានជាមួយនឹងខ្ញុំបាទទាំងអស់គ្នា parent អូខេ parent អូខេដូចពាក្យនេះមួយដែរបាទអញ្ចឹងយើងចូលមកដល់ពាក្យទី2ត្រង់នេះគឺវាបញ្ចប់ទៅដោយបាទពាក្យនេះគឺបញ្ចប់ដោយ ENT ពាក្យនេះក៏បញ្ចប់ដោយ ENT ដែរអញ្ចឹងពាក្យដែលបញ្ចប់ដោយ ENT អក្សរ E នៅពេលនេះគឺសូររបស់វាគឺមានសូរដែលយើង pronounce moment អូខេពាក្យចុងក្រោយនៅក្នុងចំណុចមួយនេះ ENT បាទបងប្អូនទាំងអស់គ្នាសូមចាំថាពាក្យដែលបញ្ចប់ទៅដោយអក្សរ E N ហើយនឹង T ENT សូរអានរបស់វាជាទូទៅគឺមាន sound អូខេបាទសូម practice reading with me parent អូខេ parent moment and present អូខេ parent បាទមានសូរថឹកមួយទៀតបងប្អូនបាទ parent អូខេ parent moment and present sorry and present អូខេអញ្ចឹងចង់បញ្ជាក់បានថាពាក្យជាច្រើនដែលបញ្ចប់ដោយ ENT បាទសូរអានរបស់វាគឺ parent moment and present okay so we go to this side okay អញ្ចឹងអក្សរ E ដែលមានសូរមានច្រើនទៀតផងដែរបាទអក្សរ E ដែលមានសូរវាមិនមែនមានត្រឹមតែអក្សរ EN ឬក៏ ENT បាទប៉ុន្តែអក្សរដែលបញ្ចប់ដោយ ER បាទដែលបញ្ចប់ដោយ ER សូរអានរបស់វាក៏សូរផងដែរបាទអញ្ចឹងយើងមើលទាំងអស់គ្នាដូចជាពាក្យទី1យើងអានថា sister brother teacher smaller and bigger one more time sister brother teacher smaller and bigger អូខេអញ្ចឹងអក្សរ ER នៅផ្នែកខាងក្រោយបាទ ER នៅផ្នែកខាងក្រោយសូរអានរបស់វាគឺ sound បាទ
ដែលយើងអានទាំងអស់គ្នានៅក្នុង phonetic symbol របស់វា sister brother teacher smaller and bigger អូខេអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នាអាចយល់អំពីការអានសូរអក្សរ E ដែលមាន sound បាទជាធម្មតាបាទយើងកំណត់ថាអក្សរដែលមានការបញ្ចប់ដោយ en បាទ en sound របស់វាគឺទី2នៅក្នុងចំណុចមួយនេះបាទអញ្ចឹងនៅក្នុងមេរៀនមួយហ្នឹងខ្ញុំចង់បង្ហាញបងប្អូនថាអក្សរ E នៅពេលដែលយើងប្រកបនៅក្នុង vocabulary ហើយវាបញ្ចប់ដោយ en បាទ en ឬក៏ ent បាទឬក៏ ent ហើយឬក៏ er ជាទូទៅសូរអានរបស់វាគឺសូរបាទជាទូទៅសូរអានរបស់វាគឺសូរអូខេបាទសូមបងប្អូនទាំងអស់គ្នា practice ជាមួយនឹងខ្ញុំបាទសារជាថ្មីម្ដងទៀត happen often policeman អូខេអក្សរ E ដែលយើងប្រណិតប៉ុន្តែយើងសម្គាល់ទៅលើពាក្យទាំងឡាយណាដែលបញ្ចប់ដោយ ent អូខេដូចជាពាក្យថា parent parent អូខេ parent parent moment and present អូខេអក្សរ E ដែលមាន sound ប៉ុន្តែសំដៅទៅលើពាក្យទាំងឡាយណាដែលបញ្ចប់ទៅដោយ er អូខេតោះបងប្អូន sister brother teacher smaller and bigger one more time sister brother teacher smaller and bigger អូខេអញ្ចឹងសូមបងប្អូនទាំងអស់គ្នាសារអនុវត្តអានទាំងអស់គ្នា happen happen often often policeman policeman អូខេអញ្ចឹងខ្ញុំបង្ហាញអត្ថន័យជាភាសាខ្មែរទាំងអស់គ្នាបាទអញ្ចឹងពាក្យថាhappen បាទ happen ដូច្នេះសូមបងប្អូនទាំងអស់គ្នាបកប្រែអត្ថន័យជាភាសាខ្មែរជាមួយនឹងខ្ញុំបាទដូចតទៅ happen អូខេ happen part of speech របស់វាជា verb ដែលយើងប្រែវិញថាកើតឡើងយើងបន្តទៅដល់ពាក្យថា often អូខេ often part of speech របស់ពាក្យ often គឺជា adjective ដែលយើងប្រែវិញថាជាញយញយបាទជាញយឬក៏ញឹកញាប់អូខេញយញយជាញយឬក៏ញឹកញាប់ Okay, we go to the meaning of the word policeman. Policeman, part of speech of the word policeman is noun បាទអញ្ចឹង part of speech របស់ policeman គឺជា noun ដែលយើងប្រែវិញថា police បាទ police បាទ police Okay, so we go to the meaning of the word parent Okay, parent part of speech ជា noun បាទជានាមដែលយើងប្រែវិញថាឪពុកម្ដាយបាទឪពុកម្ដាយឬក៏ប៉ាម៉ាក់អូខេ So we go to the meaning of the word moment Okay moment can be adjective can be adjective បាទដែលយើងប្រែវិញថាក្នុងខណៈពេលណាមួយបាទក្នុងពេលណាមួយអូខេបាទក្នុងខណៈពេលណាមួយ Okay we go to the last one present Okay present can be noun បាទយើងអាចនិយាយថាបច្ចុប្បន្នកាលឬក៏ជាអំណោយកាដូផ្សេងអូខេ
បច្ចុប្បន្នកាលបាទបច្ចុប្បន្នកាលឬក៏យើងអាចប្រែវិញថាជាកាដូឬក៏ជាអំណោយអ្វីមួយ Okay, so we go to the meaning of the word sister. Okay, sister. So what is sister? How to speak of the word sister is បងប្អូនស្រី Okay, បងប្អូនស្រី brother. Okay, brother. How to speak is a noun too. បងបាទបងប្អូនប្រុស teacher. Okay, how to speak of the word teacher is noun. ប្រែវិញថាគ្រូបង្រៀន smaller. Okay, smaller គឺជា comparative adjective បាទវាជា adjective ដែលយើងប្រែថាតូចជាង and the last one bigger. Okay, bigger also adjective ធំជាង Okay តោះបងប្អូនទាំងអស់គ្នាសូមអានសារជាថ្មីម្ដងទៀតជាមួយនឹងខ្ញុំបាទមុននឹងយើងបញ្ចប់មេរៀននៅក្នុងថ្ងៃនេះ Okay, happened. Okay, កើតឡើង often ជាញយជាញឹកញាប់ a policeman ប៉ូលីស Okay, មន្ត្រីប៉ូលីស parent ឪពុកម្ដាយឬក៏លោកប៉ាអ្នកម៉ាក់ Okay, moment ក្នុងខណៈពេលណាមួយ present. Okay, បច្ចុប្បន្នកាលឬប្រែថាកាដូឬក៏អំណោយផ្សេង Okay, sister បងប្អូនស្រី brother បងប្អូនប្រុស teacher លោកគ្រូបង្រៀន Okay, teacher គ្រូបង្រៀន smaller ជា comparative adjective ដែលយើងប្រែវិញថាតូចជាង bigger បាទជា comparative adjective ផងដែរដែលយើងប្រែវិញថាធំជាង Okay, ខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នាអាចទទួលបានអាចយល់អាចកំណត់ចំណាំអំពីរបៀបអាននៅក្នុងពាក្យនីមួយៗដែលមានការចូលរួមពីអក្សរ E ដែលមាន sound Okay, ហើយខ្ញុំបាទសូមអរគុណចំពោះការទស្សនាវីដេអូបាទក៏សូមមេត្តាជួយចុច like និង subscribe ជាការលើកទឹកចិត្តដល់ខ្ញុំបាទដើម្បីផលិតវីដេអូថ្មីៗបន្តទៀតសូមអរគុណ